អើយវាសោកាឡងអាឡ័យមិនអស់ពេលបែក លោកអ្នកនាងនិងបងប្អូនជាទីមេត្រីថ្មីថ្មីនេះបែកធ្លាយរូបថតបីសន្លឹកដែលបង្ហាញអំពីលោកថុយករណាបានឈរច្រៀងយ៉ាងសង្ហាជាមួយនឹងកញ្ញាច័ន្ទសូរិតាសូមបញ្ជាក់ថារហូតទល់ពេលនេះកញ្ញាច័ន្ទសូរិតាបានច្រៀងឆ្លើយឆ្លងជាមួយនឹងតារាចម្រៀងប្រុសជាច្រើនអ្នកប៉ុន្តែនៅមិនទាន់ឃើញកញ្ញាច័ន្ទសូរិតាឈរច្រៀងជាមួយនឹងលោកថុយករណានៅឡើយនោះទេ ព្រៃឆ្លងទៅជ័យទៅព្រៃព្រៃតនតាព្រៃឆ្លងជ័យទៅព្រៃព្រៃតនតាដល់លើអារម្មណ៍តនតាជាស្រលទៅថាពេលណាមកថាទី មេរូបកងរងសាក់សងទៅមកអឡយមេរូបកងរងសាក់សងទៅមកអឡយមកទៅទៅអត់មកសម្រាប់ទៅទៅលោកមកកងរងមកអឡយមកទៅ នៅក្នុងកិច្ចសម្ភាសន៍ជាមួយ Channel Cam Up លោកថុយករណាបានលើកឡើងថានោះគឺជាការជួបគ្នាជាចៃដន្យជាមួយនឹងកញ្ញាច័ន្ទសូរិតា កម្មវិធីហ្នឹងគេហៅកម្មវិធីជប់លៀងកម្មវិធីបាយសាមគ្គីបាយថ្ងៃត្រង់ធម្មតាពូហើយកម្មវិធីហ្នឹងដូចកម្មវិធីមេហើយខ្ញុំអត់សូវស្គាល់គាត់ច្បាស់ដែរប៉ុន្តែឃើញគេហៅគាត់តែមេមេអញ្ចឹងណា ខ្ញុំអត់ស្គាល់ច្បាស់ទេគាត់ហើយគាត់អញ្ជើញខ្ញុំទៅច្រៀងហ្នឹងខ្ញុំគាត់ទៅជួយច្រៀងគាត់បានពីម៉ោង11ដល់ម៉ោង4ហ្នឹងខ្ញុំជម្រាបលាគាត់មកមកអាហ្វៀមកកម្មវិធីមួយទៀតខ្ញុំអត់បាននៅដល់ចប់ទេ ហើយកម្មវិធីហ្នឹងលេងនៅផ្ទះគាត់នៅបុរីបុរីវិមានភ្នំពេញហ្នឹងហើយហើយសម្រាប់ជួបប្អូនសូរិតាវិញខ្ញុំអត់បានព្រៀងអត់បានគិតថាបានជួបគាត់ទេដល់ពេលខ្ញុំទៅដល់កន្លែងកម្មវិធីហ្នឹងមកឃើញគាត់ឃើញគាត់ខ្ញុំថាអូគេថាភ្ញាក់អូគាត់នៅនឹងដែរអញ្ចឹងណាហើយអត់បានព្រៀងទុកថាលើកយកបទចម្រៀងណាមកច្រៀងជាមួយគាត់អត់បានព្រៀងទេហើយ សម្រាប់គាត់វិញក៏មេមេគាត់ឲ្យគាត់ច្រៀងបទគាត់ទៅមេកំងបទអីចឹងទៅហើយខ្ញុំមេក៏កំងបទអីផ្សេងសម្រាប់តែមេស្រឡាញ់ទៅហើយអត់បានច្រៀងជុំគ្នាសោះ ទឹងក្តៅស្រីដាំរងចាំមកងូតទួយកនសែងសូតផ្លាំង លោកថុយករណាបានឲ្យដឹងទៀតថាកន្លងមកមិនដែលបានជួបកញ្ញាច័ន្ទសូរិតានោះទេ បាទហ្នឹងហើយខ្ញុំជួបគាត់លើកទី1ហើយធ្លាប់តែឃើញគាត់តាម Facebook តាម YouTube ទេដល់ពេលជួបគ្នាផ្ទាល់គឺជួបលើកទី1ហ្នឹងហើយក្នុងកម្មវិធីហ្នឹងហើយគាត់បានព្រៀងទុកថាបានជួបគ្នាដែរដោយឡែកមានបទបទនេះហើយមានឆ្លងឆ្លើយហើយបងអូនគាត់ឡើងទៅច្រៀងទៅខ្ញុំក៏បានទៅជួយតបន្តិចទៅហើយក៏ជាចៃដន្យដែរបទហ្នឹងជាបទឆ្លងឆ្លើយហើយបានទៅជួយគាត់ច្រៀងគាត់ជួយឆ្លងឆ្លើយគាត់បទហ្នឹងទេហើយដល់ពេលដល់ពេលវេលាម៉ោងខ្ញុំត្រូវទៅអាហ្វៀមួយទៀតត្រូវទៅមករោងទៀតខ្ញុំក៏បានលាពួកគាត់លាអ្នកភ្លេងលាអីទៅអញ្ចឹងលាម្ចាស់កម្មវិធីអញ្ចឹងទៅអត់បាននៅបានយូរជាមួយគ្នាទេដល់ម៉ោងខ្ញុំខ្ញុំក៏សុំចេញមកមុនអញ្ចឹងណាពូ ច្រើនឆ្នាំដែលរៀមរងចាំចាំជួបនឹងស្រី បើទោះបីជាជំនួបមិនបានព្រៀងទុកប៉ុន្តែលោកថុយករណាបានឲ្យដឹងថាគាត់និងកញ្ញាច័ន្ទសូរិតាមានឱកាសបានច្រៀងឆ្លើយឆ្លងជាមួយគ្នាបានមួយបទ ហើយសម្រាប់រូបភាពមួយសន្លឹកនេះគឺគេថតឲ្យទេថតក្នុងសកម្មភាពដែលខ្ញុំឡើងទៅជួយឆ្លងឆ្លើយគាត់មួយបទគឺបទស្នេហ៍នៅតែស្នេហ៍ហើយជាចង្វាក់ស្រាក់ចង្វាក់ស្រាក់នេះរៀងវិលរៀង slow បន្តិចហើយបូកជាមួយ slow rock ហើយចុងកតុយដែលខ្ញុំឆ្លងឆ្លើយជាមួយគាត់ចុងបញ្ចប់នេះគឺចង្វាក់ slow rock គឺភ្ជាប់ជាមួយបទហ្នឹងព្រោះបទហ្នឹងមានពីរចង្វាក់ក្បាលដំបូងគឺជារៀងចង្វាក់ jack ចង្វាក់ jack អញ្ចឹងទៅដល់ពេលចុងក្រោយបញ្ចប់គឺចង្វាក់ slow rock បាទហ្នឹងហើយ សែនស្រឡាញ់ស្រឡាញ់ពេញចិត្តចង់រួមរិនជាគូញាស្នា បន្ទាប់ពីបានច្រៀងឆាច់ឆ្លងជាមួយនឹងកញ្ញាច័ន្ទសូរិតាហើយលោកថុយករណាមិនហ៊ាននិយាយអំពីភាពផ្សំគ្នាផ្នែកទឹកដមចម្រៀងជាមួយនឹងកញ្ញាច័ន្ទសូរិតានោះទេ អូរឿងហ្នឹងខ្ញុំអត់ដឹងទេព្រោះអីព្រោះអីសំឡេងស៊ីគ្នាឬមិនស៊ីខ្ញុំអត់ដឹងហ្មងព្រោះពេលហ្នឹងយើងកំពុងតែផ្ដោតទៅលើប៉ារ៉ូលផ្ដោតទៅលើប៉ារ៉ូលផងលើចង្វាក់ភ្លេងផងអញ្ចឹងទៅអត់ដឹងបើសិនជា យើងបានថតទុកអីទៅអាចស្ដាប់ទៅដឹងថាអូព្រោះឬមិនមិនអត់ដឹងទេប៉ុន្តែអត់បានថតទុកអញ្ចឹងទៅសកម្មភាពពេលហ្នឹងក៏អត់ដឹងអីសោះគឺច្រៀងយកច្រៀងយកអត់តែត្រូវតែដឹងត្រឹមថាគាត់ច្រៀងព្រោះគាត់ច្រៀងល្អអញ្ចឹងណាពូគាត់ច្រៀងមុននឹងខ្ញុំឆ្លងឆ្លើយគឺគាត់ច្រៀងមុនប្រហែលឃ្លាហើយវគ្គ solo ហើយបានខ្ញុំទៅតហើយព្រោះមុននឹង solo វគ្គ solo គាត់ច្រៀងក្បាលមុនសិនអញ្ចឹងខ្ញុំស្ដាប់គាត់ទៅគាត់ច្រៀងបានល្អព្រោះណា គេងមកអូនគេងកាយផ្លូវហើយពីលពៅ ទោះជាយ៉ាងណាក្តីនៅពេលជួបគ្នាលើកដំបូងនេះលោកថុយករណាបានលើកសរសើរចំពោះទេពកោសល្យផ្នែកចម្រៀងរបស់កញ្ញាច័ន្ទសូរីតា សម្រាប់ទឹកដមវិញគឺគាត់ច្រៀងបានល្អហើយឃើញគាត់នៅក្មេងអញ្ចឹងក៏មានតិចនិចការច្រៀងល្អខ្ញុំសរសើរគាត់គាត់ពូកែហើយទឹកដមសំឡេងសតុនហើយច្រៀងអត់ស្រៀកណោតទេល្អ យប់មិញនរណាញញឹមដាក់បងគឺស្រនួនឡងបងឃើញញញឹម សូមបញ្ជាក់ថាមុននេះលោកថុយករណាបានច្រៀងចែកឆ្លងជាមួយនឹងយុវតីចាំងចន្ទរាវតីចំនួនមួយបទហើយកំពុងតែហាត់ច្រៀងសមបទទី2ទៀតផង។